សួស្តី នេះគឺជាវីដេអូ ឃ្លីប ដែលខ្ញុំបានថតទុកជាអនុស្សាវរីយ៍ដល់សកម្មភាពដែលធ្វើផ្ទះ បានធ្វើផ្ទះទៀម បានមួយបែបនេះ បាននេះគឺមិនមែនជាផ្ទះទេ គឺកន្លែងសម្រាប់ដាក់អ្នកជំងឺ ឯកជនមួយ របស់ពេទ្យរាយនៅខាងភូមិប្រដីក្នុងបលែស្រុកក្នុងស្រុកខេមសិនទីមានជ័យបាទខ្ញុំថតសកម្មភាពរបស់ជាងតែកំពុងតែធ្វើការចាប់ជ្រីបើកំពួយបាទនេះធ្វើមកពីចំងាយបាទមួយផ្ទះបែបនេះគឺវាស្អាតម្យ៉ាងបងប្អូនពេញចិត្តអាចធ្វើម៉ូតនេះបានខាងក្នុងតលាយស្រួលបាននេះគឺជាខ្ញុំបានថតលំអិតពីសកម្មភាពនៃការធ្វើបាទខ្ញុំបានទៅថតគ្រប់គ្រប់តាមក្នុង channel របស់ខ្ញុំដើម្បីកុំឲ្យអត់វីដេអូបានចាំថតទៅឲ្យអត់មានពេលថតបានស្អាតទេបាទសូមអរគុណសូមទស្សនាវីដេអូឃ្លីបតាំងពីដើមរហូតដល់ចប់សិនជាបងប្អូនមានពេលទំនេរបាទអរគុណច្រើនចុច Subscribe មកផង